វ័យតល់ច្រកវ័យសិស្សបន្តិចចាំវ័យមិនវ័យហ្នឹងមិនដែរកើតចិត្តខឹងនៅក្នុងហ្នឹងខឹងឬធ្វើសិស្សមិនធ្វើតាមណាឯកាលនោះកាចមែនតែនមិនកាចលេងលេងកាចអានោះវាចូលលក្ខណៈអាត្រមវាអត់បានអញ្ចឹងហើយបានគេឲ្យត្រូវរៀនគរុកោសលត្រូវមានវិធីសាស្ត្រយ៉ាងម៉េចដើម្បីឲ្យវាទៅដល់គោលដៅដូចគ្នាប៉ុន្តែមិនចាំបាច់ប្រើអំពើហិង្សាឃើញទេដោយលោកថ្ងៃមុនលោកទ្រាំបានវ័យណានៅណានៅកំពង់ឆ្នាំងឃើញវ័យកូនហ្នឹងហើយកូននេនមួយលោកមិនមែនវ័យឲ្យអាក្រក់ទេវ័យឲ្យល្អហ្នឹងប៉ុន្តែវាកើតពីចិត្តខឹងឃើញទេសំដៅត្រង់ថាបំណងល្អហ្នឹងវាមានហើយតែវាមិនមែនគ្រប់ត្រឹមប៉ុណ្្នឹងទេតែជួនកាលយើងចង់ឲ្យគេល្អពេកវាជ្រុលទៅរកសេចក្តីអាក្រក់ហ្នឹងបដ ாய் ឃើញទេវាទ្រាំវាអត់បានប្រាប់ឲ្យល្អប្រាប់ឲ្យល្អវាមិនស្ដាប់វ័យតែហ្មងវ័យក៏ជេរអញ្ចឹងទៅអានឹងវាជារឿងយើងទ្រាំអត់បានអញ្ចឹងអាត្មាធ្លាប់ធ្វើគ្រូនឹងមើលឆ្នាំពីឆ្នាំ98មកឥឡូវអឺ2015ហើយវា17ឆ្នាំហើយប៉ុន្តែអាត្មាផ្លាស់ប្ដូរឥរិយាបថខ្លួនឯងពីមុនចូលចិត្តនិយាយបញ្ឈឺមិនជេរទេប៉ុន្តែចូលចិត្តនិយាយបញ្ឈឺដឹងខ្លួនឯងនិយាយឲ្យគេឈឺនិយាយតិចប៉ុន្តែអ្នកស្ដាប់ឈឺក្បាលពិនិត្យមើលចិត្តខ្លួនឯងថាចិត្តនឹងអត់ល្អហើយអត់ល្អព្យាយាមកុំចាត់បងអាចិត្តនឹងទៀតពីមុនបង្រៀនសិស្សទល់តែវ័យបានសិស្សបកែតែឥឡូវមិនបាច់វ័យមានវិធីសាស្ត្រផ្សេងយើងធ្វើឲ្យលោកស្រឡាញ់ចូលចិត្តឲ្យលោកមានឆន្ទៈប្រយ៉ែប្រយលបង្កើតមេត្រីភាពនៅតែដឹកនាំបាននៅតែលោកអាចសិក្សារៀនសូត្រមើលរាល់ថ្ងៃយប់យប់ម៉ោងឲ្យតែប្រលប់ម៉ោង6នមស្ការបរតនត្រ័យហើយហ្នឹងម៉ោង7ដល់ម៉ោង10ហ្នឹងអត់មានដាក់មាត់ទេគឺត្រូវទន្ទិញតាមមេរៀនត្រូវដាក់ឲ្យនៅដដែលការងាររឿងនៅតែជោគជ័យដដែលប៉ុន្តែខណៈពីមុនវ័យឥឡូវឈប់វ័យដោយគិតថាយើងធ្វើឲ្យគេខ្លាចវាមិនប្រសើរដូចធ្វើឲ្យគេគោរពទេខុសគ្នាណាមួយធ្វើឲ្យគេខ្លាចដោយប្រើអំណាចប្រើការខឹងក្រោធអានឹងគេខ្លាចគេខ្លាចទាំងមុខហ្នឹងប៉ុន្តែមួយទៀតធ្វើឲ្យគេគោរពធ្វើឲ្យគេគោរពហ្នឹងគឺសេចក្តីល្អយើងមិនបាច់ទៅបញ្ជាមិនបាច់ទៅបង្ខំមិនបាច់ទៅបញ្ចោក៏គេខ្លាចដែរពីព្រោះអីអ្វីដែលយើងធ្វើយើងនិយាយយើងធ្វើយ៉ាងណានិយាយយ៉ាងណាធ្វើយ៉ាងហ្នឹងហើយវាជាការត្រឹមត្រូវដូច្នេះអាត្មាក៏មិនតាន់ឃើញថាជេរវានាំឲ្យរីកចម្រើនហ្នឹងក៏មិនដូចជាមិនតាន់បានឃើញថាវារីកចម្រើនអីទេវាបានតែអរិភាពមកវិញនឹងអាត្មាយល់ទេប៉ុន្តែអ្នកដទៃយល់យ៉ាងម៉េចមិនដឹងប៉ុន្តែអាត្មាគិតអញ្ចឹងថាអឺជាពិសេសការអប់រំក្មេងៗនៅស្រុកគេពាក្យសម្ដីធ្ងន់ហ្នឹងគេអត់និយាយហ្មងអត់និយាយហ្មងគេថ្នមពាក្យសម្ដីហើយគេឧស្សាហ៍ប្រើពាក្យ thank you អរគុណអីគឺថាគេបង្កើតអាភាព friendly ការយកចិត្តទុកដាក់អឺសំបីតែម្ដាយនឹងកូនឲ្យកូនហុចអីឲ្យបន្តិចគេប្រើពាក្យថា thank you darling អីចឹងទៅដើម្បីបង្កើនគេយកសេចក្តីស្រឡាញ់គេយកភាពស្និទ្ធស្នាលនឹងមកប្រើមនុស្សវិញរវាងទាំងពីរខ្លះប្រើអំណាចប្រើពាក្យខ្លាំងខ្លាំងទៅប៉ុន្តែវាអត់មាន power ពិតប្រាកដដូចសម្ដីល្អទេយើងអាចប្រើរបៀបជាគរុកោសលគេអាចគោរពទាំងមុខទាំងក្រោយប៉ុន្តែសម្ដីខ្លាំងជួនកាលគេខ្លាចទាំងមុខទេចឹងมันមានពាក្យមួយគេនិយាយថាអ្នកប្រើអំណាចប្រើពាក្យគៀបសង្កត់ប្រើពាក្យខ្លាំងខ្លាំងស្រែកកំហូកគំរាមកំហែងអ្នកដទៃគេហៅថាមនុស្សខ្លាំងប៉ុន្តែមនុស្សដែលឈ្នះខ្លួនឯងគឺជាមនុស្សដែលមានអំណាចអាត្មាឧទាហរណ៍ចុះថាគ្រួសារអាត្មាផ្ទាល់ចុះការអប់រំកូនរវាងអ្នកម្ដាយនិងលោកឪពុកខុសគ្នាដាច់លោកឪពុកមិនដែលជេរកូនទេគឺប្រើយុទ្ធវិធីពេលកូនធ្វើខុស គាត់មិនមែនដឹងថាមិនខុសទេប៉ុន្តែគាត់ឈ្នះខ្លួនឯងមុនគាត់អត់រករឿងភ្លាមទេធ្វើរហូតដល់ទៅកូនគិតថាគាត់ភ្លេចបាត់តែមិនមែនទេពេលគាត់រវល់ពេលភ្ញៀវមកគាត់នៅតែកូនផ្អែមតិចចឹងឯងប៉ិនញោមស្រីគាត់ទុកកំហឹងអត់បានទេកូនខុសជាងកាគាត់ស្ដីគាត់អីចឹងទៅរហូតដល់វ័យទៀតក៏មានដែរប៉ុន្តែសរុបមកតើកូនខ្លាចនរណាជាងខ្លាចលោកពុកលោកពុកអត់ដែរជេរទេប៉ុន្តែអ្វីដែលខុសគាត់មិនដែលចោលទេមិនដែលអនុញ្ញាតឲ្យសេចក្តីខុសនឹងនៅក្នុងកូននឹងរហូតទេអញ្ចឹងមិនមែនបានន័យថាមិនជេរនឹងអនុញ្ញាតឲ្យអាការខុសនឹងនៅតែខុសទៀតមិនមែនទេគេរកវិធីសាស្ត្រដូចជាលោកពុកអាត្មាអញ្ចឹងមកលើករឿងទូចមួយរឿងអាត្មាខ្លួនឯងនេះឯងអាត្មាទៅដាក់មងហ្នឹងរឿងរឿងរឿងមែនទែនមិននិយាយឲ្យតែព្រោះគឺរឿងមែនទែនផ្ទាល់នឹងជីវិតនឹងតែម្ដងឃើញថាយុទ្ធវិធីវិធីសាស្ត្រគឺប្រសើរជាងប្រើកំហឹងទៅជេរបចោទៅដាក់មងទៅសាមងពីអ្នកប្អូនស្រីមកវិញអត់តន់ដោះត្រីចេញពីមងហ្នឹងទេពយួរទុកឲ្យឡើងបេះស្វាយកបជួនជ្រូកវាទឹកខំត្រីហ្នឹងវាដោយមងលមូខូចអស់ទៅមងហ្នឹងក៏ភ័យខ្លាចពីពុកររឿងក៏យកទៅលាក់លើដើមស្វាយនៅត្បូងហើយប្រាប់ប្អូនបច្ចេះប្អូនថាពុកមកវិញប្រាប់ថាមងបាត់អីរត់ឃើញសន្យាសន្យាធ្ពក់ដៃគ្នាពុកសួរឆ្លិចឆ្លីយ៉ាងម៉េចក៏មិនឆ្លើយដែរពេលគាត់មករត់ទៅប្រាប់គាត់ថាឪមងបាត់ហើយរត់ឃើញគាត់ធ្វើដូចជឿយើងអញ្ចឹងបាត់មែនទេទៅរកម៉ោងទៀតមើលតអត់ទេខ្ញុំដើរមើលប្រហែលសាអត់ឃើញថាបាត់ពីអង្កៅក៏សួរអញ្ចឹងហើយគាត់ថាធ្វើបាត់អីធ្វើម៉េចគាត់ថាអញ្ចឹងប៉ុន្តែគាត់មិនឈប់ទេណាគាត់ស៊ើបព័ត៌មានគាត់ចេះតែលួងប្អូនស្រីរបស់អាត្មាហ្នឹងអង្កៅគាត់ពោទៅគាត់ហៅអូនអើយចាស្រឡាញ់ពុកអត់ស្រឡាញ់ដូចម្ដេចហៅកូនល្អកូនចេះស្ដាប់បង្កប់គាត់ចេះសួរអញ្ចឹងចុះបើកូនកុហកម៉ែឪគេហៅថាកូនល្អអត់នៅស្ងៀមអញ្ចឹងគាត់ចាប់អារម្មណ៍សង្ស័យថាមានបញ្ហាតែអញ្ចឹងគាត់អត់សួរទៀតទេគាត់យកទៅទិញនំអីអញ្ចឹងទៅគាត់សួរអញ្ចឹងអញ្ចឹងអញ្ចឹងហើយបានគាត់មានវិធីសាស្ត្រអត់ឲ្យនរណាគំរាមខ្លួនឯងបានទេឲ្យតែកូននិយាយពាក្យពិតចំពោះពុកគឺពុកការពារហើយតែពុកសើបថ្ងៃក្រោយថាកូនរួមគណិតកុហកពុកអូរឿងហ่ะអញ្ចឹងវាប្រាប់ត្រង់ប្រាប់ត្រង់អត់តន់មករករឿងអាត្មាទៀតប្រហែលមួយអាទិត្យក្រោយមួយអាទិត្យក្រោយពេលគាត់រួចរវល់គាត់រួចរវល់ឲ្យកូនហូបបាយហើយអស់គាត់ហៅអាត្មាមកយើងនិយាយគ្នាបន្តិចពេលមកហ្នឹងគឺអត់មានមកកញ្ញុងកញ្ញាំងអីទេអត់ទេអាត្មាមកដល់បត់ជើងថ្វាយបង្គំគាត់សំពះស្ដាប់គាត់ដូចស្ដាប់លោកចឹងអានេះគាត់បង្ហាត់តាំងពីតូចមកមិនមែនទៅពេលហ្នឹងឯងគឺរបៀបហ្នឹងគាត់អង្គុយពេនភ្នែនណែនាំកូនស្ងាត់ស្ងាត់អ្នកដតីមិនទាំងដែលដឹងថាគាត់ណែនាំកូនផងបានគាត់សួរឥឡូវនិយាយត្រង់ណាមកដូចជាធ្លាប់និយាយម្ដងហើយរឿងថ្ងៃមុនហ្នឹងមួងហ្នឹងបាត់មែនឬក៏មានរឿងហេតុអីផ្សេងហើយនៅប្រកែកញ៉ាញបាត់មែនណាឪណាបាត់មែនបានគាត់បញ្ជាក់ទៀតថាពុកចង់បានតកូនត្រង់ឯងជួនកាលរបស់ខ្លះវាបែកទៅហើយទោះបីពុកវ័យក៏វាមិនបានមកវិញដែរប៉ុន្តែពុកត្រូវការកូនស្មោះត្រង់សួរទៀតតើមងនឹងបាត់មែនឬក៏វាមានរឿងហេតុអីផ្សេងនៅតែឆ្លើយដដែលអត់អីទេឆ្លើយចុះប៉ុន្តែបើចម្លើយរបស់កូនត្រូវពុកអត់វ័យទេតែបើពុកស៊ើបឃើញថាចម្លើយខុសនឹងកុហកម្ដងមកពាត់ មកកុហកពីរដងពីរបំពាត់ណាគាត់និយាយគាត់ធ្វើលើកទី3បានអាត្មាមើលមុខប្អូនស្រីទៅវាដាក់មុខចុះអញ្ចឹងមានន័យថារឿងហ្នឹងបែកការឆ្លើយកុហក3ដងអញ្ចឹងជាពាក់ពុក3ឯងបានគាត់យកមកនឹងបង្ហាញចុះអានេះស្អីឲ្យគេយកមកបកាច់លេងរួចឲ្យទៅរមពាត់ខ្លួនឯងទៅរមពាត់ខ្លួនឯងចង់ប្រឈឺចិត្តគាត់ទៅយកអំពាត់ធំឲ្យគាត់វាយគាត់ថាពុកមិនមែនវ័យសម្រាប់កូនទេគឺវ័យណែនាំកូនហើយឡើងតិចលហឹមអត់មានឡើងសំឡេងអីតិចទេអំណាចខ្លាំងមែនតើយើងមើលមើលហើយអំពាត់ដែលគាត់ចូលចិត្តធៀងកទួតពទុះទ្រូក្បាបដូងអាទូទូចទាំងឯងហើយគាត់វ័យគាត់ដាក់ពិន័យខ្លួនឯងគាត់មិនវ័យនឹងដៃនឹងជើងគាត់មិនជេរបចោកូនឲ្យកូនខ្មាស់គេដោយសារឲ្យគាត់ជួអារម្មណ៍មកដាក់ខ្លួនឯងកាលគាត់នៅកំឡោះឪពុកគាត់ជេរគាត់មុខគេមុខឯងគាត់ថាអញមានកូនមានប្រពន្ធមិនជេរអញ្ចឹងទេគាត់ឈ្នះខ្លួនឯងសួរថាឪពុកប្រហែលអ្នកធ្វើបានអានឹងគឺជារឿងអស្ចារ្យណាស់ណាមិនមែនគឺថាបដៅមិនបានជេរឯងបដ ாய் ទៅអានឹងវាអានឹងរឿងយើងទ្រាំមិនបានប៉ុន្តែឪពុកអាត្មាគាត់ធ្វើបានធ្វើបានឲ្យកូនខ្លាចទៀតវាអត់មានទោសអីទាំងអស់ឃើញទេពេលដែលគាត់វ័យគាត់ឲ្យអោនមកមិនវ័យទាំងខឹងទេវ័យបដៅមែនតែនហ្មងណាហើយគាត់ហាមខ្លួនឯងមិនវ័យមិនធាក់ពីព្រោះអីគាត់ថាបើវ័យកូនដោយដៃដោយជើងខ្លាចគេលោវាជ្រុលដឹកទៅពេទ្យដដែលពីព្រោះមិនមែនវ័យសម្លាប់ទេវ័យនេះវ័យណែនាំហើយអឺមិនររឿងកូនមុនកូនហូបបាយទៀតកែលោរឿងទៅកូនវាឈឺចិត្តទៅអត់ញ៉ាំបាយទៅឈឺគាត់ពិបាកដឹកទៅពេទ្យទៀតឃើញទេគាត់ឈ្នះខ្លួនឯងរហូតគាត់ដាក់ plan របស់គាត់បានទាំងអស់គាត់ធ្វើតាមបានពេលវ័យឲ្យអោនគាត់ឲ្យសម្រក់ទឹកភ្នែកគាត់ឲ្យយំតែកុំឲ្យលឺដល់អ្នកដទៃឲ្យសសិតឲ្យហូរទឹកភ្នែកកូនហូរទឹកភ្នែកចាស់អោនមកឆ្វាប់ប៉ិនគាត់មិនវ័យខ្លាំងវ័យមុំមុំប៉ិនគាត់ប្រាប់ចឹងថាពុកវ័យកូនមិនមែនព្រោះមងបាត់ទេពុកវ័យកូនព្រោះកូនកុហកពុកថ្ងៃនេះកូនកុហកពុកតែបើកូនធ្លាប់កុហកកុហកចំពុកមិនអីទេពុកវ័យតិចតួចតែបើពុកបើកូនទៅកុហកបោកប្រាស់គេថ្ងៃក្រោយបើគេចាប់បានកូនចូលគុកណាកូនឃើញទេណែនាំពីរោះណាសក្រាចតាមវត្តខ្លះណែនាំមិនបានប្រហែលពុកអាត្មាទេដោយអ្នកលើកឡើងមិញហ្នឹងខ្លះទៅជេរបចោជេរដាក់មេក្រូខ្លះជេរស្ងាត់ខ្លះថាចរិតអញ្ចឹងអន់ជាងលោកពុកអាត្មាឆ្ងាយណាស់លោកពុកអាត្មាមិនដែលបួសទេតែគាត់មិនដែលជេរបចោកូនទេនៅពេលដែលកូនមិនសូវស្ដាប់គាត់ហៅមកនិយាយស្ងាត់ស្ងាត់ហើយនៅជុំវិញផ្ទះហ្នឹងសិតតែអ្នកជេរបចោកូនខ្លាំងខ្លាំងគាត់សួរថាកូនណាណ៎ជេរដូចគេអញ្ចឹងមិនមែនថាពុកមិនចេះទេពុកចេះតើកូនចង់ឲ្យពុកជេរដូចគេឬក៏ចង់និយាយគ្នាស្ងាត់ស្ងាត់ពុកធ្វើបានទាំងអស់តែប៉ុណ្្នឹងកូនណាក៏អត់ចង់ដែរអត់ធ្វើឲ្យគាត់ពិបាកទេអញ្ចឹងសម្ដីតិចរបស់គាត់នេះមានអំណាចណាស់ពីព្រោះវាមានអាការ control ចិត្តរបស់គាត់ណាហើយចំពោះកូនគេដែលពុកជេរបចោជេរបចោរាល់ថ្ងៃហ្នឹងស្ដាប់តើពុកនៅទេពុកមិននៅអត់ស្ដាប់ទេឃើញទេអាត្មាឃើញថាការដឹកនាំដោយប្រើវិធីសាស្ត្រទៅល្អជាងជេរបចោលោកលោកថងអើយបោកចិត្តឲ្យញរំផាខ្វល់ខ្វាយជូនព្រួយកើតទុកជូនសុខសប្បាយជូនប្រត់ប្រាំងឆ្ងាយពីសម្បញ្ញៈជូនមានបុណ្យខ្ពង់អើយបានជួបលៀបយងភ្លេចតោះ